ZiYi កំពូលមេតបចិត្តត្រជាក់និងនិមិត្តរូបគ្រប់សម័យកាលឧជធានឬក៏ឧមេញៀងទ្រង់បានដកតំណែងរាជបុត្រទាំងពីររបស់ទ្រង់ចេញអំពីរាជបល្ល័ង្កជាប់ជុំគ្នាហើយទីបំផុតទ្រង់ក៏បានតែងតាំងខ្លួនឯងជារាជិនីឬក៏ជាស្ដេចស្រីតែម្នាក់គត់ប៉ុណ្ណោះដែលនៅលើពិភពលោកដែលតែងតាំងរាជវង្សរបស់ខ្លួនឯងមកជំនួសរាជវង្សរបស់ស្វាមីហើយត្រូវធ្វើរដ្ឋប្រហារទម្លាក់នៅពេលដែលទ្រង់មានវ័យជរានៅក្នុងប្រជញ្ញ81ព្រះវស្សាព្រះបាទថាងចុងចុងត្រូវបានត្រឡប់មកជាស្ដេចម្ដងទៀតតែក្រុងរាជបល្ល័ង្កមិនបានយូរត្រូវបានរាជិនីដែលមានគំនិតពោពេញទៅដោយមហិច្ឆតាចង់ធ្វើដូចជាព្រះមេដារបស់ស្វាមីគិតចង់ធ្វើជាស្ដេចខ្លះខ្លះក៏បានលោភលួចធ្វើឃាតព្រះអង្គព្រះបាទថាងយងចុងជាព្រះអនុជរបស់ព្រះបាទថាងចុងចុងបានធ្វើរដ្ឋប្រហារដំដើមអំណាចមកវិញបន្ទាប់មកក៏បានកាត់ក្បាលបងថ្លៃចិត្តអាក្រក់ហើយទ្រង់ក៏បានឡើងសោយរាជម្ដងទៀតតែក្រុងរាជបល្ល័ង្កមិនយូរដូចគ្នាព្រះបាទថាងយងចុងទ្រង់បានបោះបង់រាជបល្ល័ង្កប្រទានទៅឲ្យព្រះរាជបុត្រសោយរាជជំនួសលីយងជីជារាជបុត្ររបស់ព្រះបាទថាងយងចុងបានឡើងសោយរាជជារាជវង្សថាងសៀវចុងនៅឆ្នាំ712នៃគ្រិស្តសករាជក្នុងរយៈពេលដំបូងទ្រង់មានលទ្ធផលជាព្រះរាជាដែលគ្រប់គ្រងរាជកិច្ចបានល្អហើយទទួលបានបរមនាមថាថាងមីងហួរឬស្ដេចពោពេញទៅដោយព្រះបញ្ញាញាណវៀងវៃមោះមុតតែនៅទីបំផុតក៏ធ្លាក់ទៅក្នុងអន្លង់ស្នេហ៍របស់ស្នំរហូតដល់បាត់បង់ព្រះបញ្ញាញាណហើយនៅពេលដែលទ្រង់ចាស់ទៅបណ្ដោយឲ្យព្រះញាតិវង្សរបស់ស្នំឯកមកធ្វើជាដង្កូវនៅក្រុមរាជបល្ល័ង្ករហូតរង្គោះរង្គើជាមូលហេតុបណ្ដាលឲ្យពួកនៅក្រៅព្រំដែនធំមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមកបិទបាំងរស្មីរបស់ប្រទេសចិនម្ដងទៀតអានរូសានគឺជាមេកុលសម្ព័ន្ធក្រៅព្រំដែនមានសក្តីមិនស្មោះត្រង់ពោពេញទៅដោយអបាយកលមានរាជាចិត្តស្និទ្ធនិងស្នំឯកយ៉ាងគួយហ្វើយហើយនៅទីបំផុតក៏បានបញ្ចេញអំណាចក្បត់នៅក្នុងរាជវាំងនៅក្នុងឆ្នាំ755នៃគ្រិស្តសករាជបានវាយកនគរលូយ៉ាងជារាជធានីភៀកខាងកើតហើយបានរុកទន្ទ្រានមកដល់រាជធានីឆាងអាននៅភៀកខាងលិចខាងមីហួរយកស្នំឯកនិងអ្នកចំណិតរំដោះខ្លួនគេចទៅភៀកខាងកើតឈៀងខាងលិចនៃតំបន់ម៉ាហួឈីបច្ចុប្បន្នគឺជាខេត្តសៀងភីនៅតំបន់សានស៊ីក្រុមមេតបនីតិហានដែលបានដើរតាមរាសាព្រះអង្គបានក្រោកឡើងបង្ខំឲ្យព្រះរាជាកំចាត់មន្ត្រីអាក្រក់យ៉ាងគួយចុងដែលជាមូលហេតុនឹងត្រូវជាបងប្រុសរបស់ស្នំឯកយ៉ាងគួយហ្វើយព្រះរាជាក៏បានចេញបញ្ជាឲ្យប្រហារជីវិតយ៉ាងគួយចុងតែត្រូវមេតបនិងនីតិហានទាំងឡាយសំណូមពរឲ្យប្រហារជីវិតស្នំឯកផងដែរចំណែកឯព្រះរាជាត្រូវធ្វើព្រះត្រីបញ្ជាឲ្យរត់ក៏យ៉ាងគួយហ្វើយស្លាប់ទៅតាមបងប្រុសផងដែរក្នុងកំណត់ត្រាខ្លះបានសរសេរថាអ្នកដែលត្រូវរត់ក៏មិនមែនជាយ៉ាងគួយហ្វើយព្រោះពេជ្ឈឃាតឃើញនឹងស្អាតពេកមិនដាច់ចិត្តសម្លាប់ទើបលួចនំនាងរត់គេចខ្លួនទៅប្រទេសជប៉ុនហើយបច្ចុប្បន្ននេះនៅមានភ្នោនៅក្នុងប្រទេសជប៉ុនដែលឯកសារខ្លះបានប្រាប់ថាជាទីកន្លែងសពរបស់ស្នំឯកយ៉ាងគួយហ្វើយខាងមីហួរទ្រង់បានរត់ភៀសប្រកាយបន្តទៀតរហូតស្ដេចយាងទៅដល់តំបន់ស៊ីឈួនដើម្បីរងចាំឲ្យស្ថានភាពស្ងប់ស្ងាត់ចាំត្រឡប់មកជាស្ដេចម្ដងទៀតហើយទ្រង់បានប្រគល់រាជទៅឲ្យជីយិតលីត្រឡប់មកគ្រប់គ្រងស្ថានភាពនៅភៀកកណ្ដាលតែផ្ទុយទៅវិញព្រះរាជបុត្រទ្រង់មានព្រះទ័យក្តៅបានតែងតាំងខ្លួនឯងជាព្រះរាជាថាងសុចុងជំនួសវិញនៅឆ្នាំ756នៃគ្រិស្តសករាជព្រះរាជាថ្មីបានឡើងសោយរាជក្រោមស្ថានភាពមិនអធិកអធមព្រោះមានមន្ត្រីរាជការចូលរួមពិធីប្រហែលជា30នាក់នេះចាត់ទុកថាជាស្ដេចដែលអន់ខ្សោយគ្មានបានរៀបចំពិធីទទួលតំណែងព្រោះនៅពេលនោះពួកក្បត់អាលូសានបានវាយប្រទេសចិនស្ទើរតែពាក់កណ្ដាលប្រទេសទៅហើយហើយក៏បានតែងតាំងខ្លួនឯងជាស្ដេចផងដែរយើងត្រឡប់មកក្រោយបន្តិចនៅក្នុងរជ្ជកាលនៃព្រះបាទថាងយងចុងមានផែនការនៃការធ្វើរដ្ឋប្រហារដណ្ដើមអំណាចអំពីបងថ្លៃស្រីបានហើយទ្រង់បានបែងចែកអំណាចការគ្រប់គ្រងកងទ័ពដល់ទៅ10ផ្នែកនៅឆ្នាំ711នៃគ្រិស្តសករាជសេនីឬក៏ស៊ីនីគឺជាមេតបមុនគេហើយក៏ជាកូនប្រុសរបស់ស៊ីយិនគួយនោះឯងបានធ្វើជាមេតបនៅភូមិភាគហាស៊ីភាគខាងលិចនៃទន្លេហ៊ូហាបន្ទាប់ពីនោះមានមេតបផ្សេងៗទៀតតាមរហូតមកដល់10ផ្នែកស្របពេលដែរលីយ៉ុងជីបានឡើងសោយរាជជារាជាថាងមីហួរទ្រង់បានបែងចែកកម្លាំង15ផ្នែកនៃកងទ័ព
ភាគខាងជើងនៅឆ្នាំ733នៃគ្រិស្តសករាជហើយបណ្ដាមេតបទាហានទាំងឡាយគ្រប់គ្រងផ្នែកមានអំណាចគ្រប់គ្រងទាហានប្រហែលជា 50,000 នាក់ដោយជាអនុសាសន៍បានគ្រប់គ្រងទាហានចំនួន3ផ្នែកដែលមានទាហានរួមទាំងអស់ 150,000 នាក់បានធ្វើឲ្យកងកម្លាំងបង្កការក្បត់យកអំណាចស្ទើរតែពាក់កណ្ដាលនៃប្រទេសចិនវាគ្រាន់តែជាមេបកកុលសម្ព័ន្ធនៅក្រៅព្រំដែនប៉ុណ្ណោះក៏ជាយីកាលនៅក្នុងឆ្នាំ679នៃគ្រិស្តសករាជនៅក្នុងស្រុកជាខេត្តហ្វាងបច្ចុប្បន្នគឺជាស្រុកហ្វានៅតំបន់សានស៊ីដែលជាកូនប្រុសរបស់កើជាងជីដែលធ្លាប់ទទួលតំណែងជាចៅហ្វាយខេត្តជាច្រើនខេត្តមកហើយចំណែកឯកើជាយីទទួលបានការបណ្ដោះបណ្ដាលរៀនសូត្រយ៉ាងល្អតាំងពីក្មេងៗរៀនសូត្រគ្រប់មុខវិជ្ជាទាំងអស់វិជ្ជាចិត្តសាស្ត្រនិងវិជ្ជាធ្វើសឹកសង្គ្រាមរួមប្រកបជាមួយនឹងរូបរាងស្រស់សង្ហាមាសធំសមជាបុរសពេញលក្ខណៈហើយដូច្នេះហើយបានបោះជំហានទៅមុខក្នុងជួររាជការរហូតក្លាយទៅជាចៅហ្វាយខេត្តរីចម្រើនរុងរឿងដើរតាមដានរបស់ឪពុកហើយក៏បានក្លាយទៅជាមេតបគុំភៀកខាងជើងនៅពេលដែលមានអាយុ57ឆ្នាំក្នុងខណៈពេលដែលមានជំងឺក្បត់របស់អនុសាសន៍ខណៈពេលដែលគុំភៀកកណ្ដាលគុំភៀកផ្សេងផ្សេងទៀតបានយល់ព្រមចុះចាញ់ដល់ពួកក្បត់អនុសាសន៍កើជាយីជាមួយនឹងបាក់ពួកនៅភៀកខាងត្បូងមិនព្រមចុះចាញ់ហើយបានដឹកនាំទ័ពពីភៀកខាងជើងចុះមកខាងក្រោមមានគោលបំណងដើម្បីស្ដារប្រទេសជាតិឡើងវិញកើជាយីបានរៀបចំផែនការយ៉ាងឆ្លាតវៃបានបញ្ជូននាយកទូតទៅចរចាជាមួយមេកុលសម្ព័ន្ធហ្វុយកាន់សាសនាអ៊ីស្លាមនៅភៀកខាងកើតឈៀងខាងជើងសូមមកចូលរួមធ្វើសឹកសង្គ្រាមវាយកំទេចកងទ័ពជួនក្បត់ហានលូសានឲ្យដូចជាសាំងវិញចំណែកឯពួកកុលសម្ព័ន្ធហ្វុយមានសក្តីត្រេកអរបានយល់ព្រមរួមដៃជាមួយព្រោះកុលសម្ព័ន្ធនោះមិនចូលចិត្តមុខមាត់របស់អានលូសានជាមនុស្សព្រៃផ្សៃជាកូនកាត់មានឪពុកជាជនជាតិព័រសៀឬក៏អ៊ីរ៉ាក់ចំណែកឯម្ដាយគឺជាជនជាតិទូគីស្រាប់តែគេមកធ្វើធំនៅក្នុងដែនដីប្រទេសចិនហើយបានក្លាយទៅជាមេតបធំនៅភូមិភាគអេសានការគ្រប់គ្រងកងទ័ពរបស់ប្រទេសចិននៅភូមិភាគអេសានដល់ទៅ3ផ្នែកនៅខាងដើមកណ្ដាលឡើងចុងហើយនៅទីបំផុតបានមករស់នៅក្នុងបរមរាជវាំងគ្រប់គ្រងតំណែងជានាយករដ្ឋមន្ត្រីរងថែមទាំងជាអគ្គមេបញ្ជាការទាហានជាន់ខ្ពស់ក្នុងឋានៈជារាជបុត្រធម៌របស់ស្នំឯកយ៉ាងគួយហ្វើយទាំងមានអាយុច្រើនជាងព្រះមេដាចិញ្ចឹមទៅទៀតអនុសានបានវិយោរាជធានីឆាងអានហើយក៏បានតែងតាំងខ្លួនឯងជាស្ដេចតែមានវាសនាមិនបានយូរត្រូវបានកូនប្រុសរបស់ខ្លួនលួចធ្វើឃាតនៅក្នុងឆ្នាំ757នៃគ្រិស្តសករាជអានស៊ីងស៊ូគឺជាកូនជើងល្អដែលបានឡើងសោយរាជជំនួសអានលូសានហើយនៅមិនយូរពូជអាក្រក់ក៏បានបង្កភាពក្តៅក្រហាយដល់ដែនដីប្រទេសចិនយ៉ាងសាហាវព្រៃផ្សៃ